អ្នកឯងអើយអ្នកឯងនៅផ្ទះអត់ហ្នឹង? ចានៅផ្ទះតើបង មានការអីហ្នឹង? អូបងមកខ្ចីត្បាល់កិនម្សៅប្អូនបន្តិចហើយនេះប្អូនបានសម្លអីប្អូន? អូខ្ញុំស្លកកោបង នេះណាបងឃើញប្អូនថែមអំបិលច្រើនពេកហើយប្អូនណាកុំហូបប្រៃពេកកាត់បន្ថយជាតិប្រៃតិចទៅដើម្បីឲ្យមានសុខភាពល្អហើយមានអាយុវែងណាប្អូន តែស្លសាបវាអត់ឆ្ងាញ់ទេបង តាំងពីពុកវាឈឺលើសឈាមមកគ្រូពេទ្យប្រាប់ថាឲ្យកាត់បន្ថយជាតិប្រៃឲ្យបានពាក់កណ្ដាលនៃទម្លាប់ប្រចាំថ្ងៃណាប្អូន បើស្លសាបវាដូចជាគ្មានរសជាតិហើយហូបទៅដូចជាគ្មានកម្លាំងកាហែងទុនដៃទុនជើងមិនទេបង ប្អូនជាយាមហូបសាបទៅមិនយូរទេគង់ឆ្ងាញ់ដូចគ្នាហើយជួយថែទាំសុខភាពយើងបានល្អទៀតណាប្អូន អូមែនទេបង តាមលទ្ធផលនៃគម្រោងស្រាវជ្រាវការអង្កេតតាមដានកត្តាគ្រោះថ្នាក់នៃជំងឺមិនឆ្លងនៅក្នុងប្រជាណាចក្រកម្ពុជាឆ្នាំ2016ប្រជាជនកម្ពុជាម្នាក់ហូបអំបិលប្រហែល8.5ក្រាមឬស្មើ2ស្លាបព្រាកាហ្វេក្នុងមួយថ្ងៃដែលលើសពីការកំណត់របស់អង្គការសុខភាពពិភពលោកដែលតម្រូវឲ្យមនុស្សម្នាក់ៗហូបអំបិលតិចជាង5ក្រាមឬស្មើ1ស្លាបព្រាកាហ្វេក្នុងម្នាក់ក្នុងមួយថ្ងៃដូច្នេះសូមកាត់បន្ថយការហូបប្រៃឲ្យបានពាក់កណ្ដាលនៃទម្លាប់ប្រចាំថ្ងៃដើម្បីសុខភាពអ្នក ហូបអំបិលតិចសុខភាពល្អ។